ស្ដីវិទ្យុ CMN ឬបណ្ដាញផ្សាយព័ត៌មានកម្ពុជាវិលមកជួបលោកអ្នកនាងមិត្តអ្នកស្ដាប់ជាថ្មីទៀតហើយនៅពេលនេះតាមរយៈកម្មវិធីផ្សាយពីរដ្ឋធានី Washington DC សហរដ្ឋអាមេរិកជាកិច្ចចាប់ផ្ដើមកម្មវិធីផ្សាយនៅព្រឹកនេះខ្ញុំបាទគង់សម្រាប់កញ្ញាពុទ្ធិកានិងសហការីរបស់យើងខ្ញុំមួយចំនួនទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃអង្គារទី8ខែកញ្ញាគ្រិស្តសករាជ2015ដែលត្រូវនៅថ្ងៃ10រោចខែស្រាបឆ្នាំមមេសប្តាហ៍ស័កពុទ្ធសករាជ2559ស្វែងយល់អំពីទស្សនៈសំខាន់របស់ជនល្បីឈ្មោះនៅជុំវិញពិភពលោកលោកអ្នកនាងមនៈស្ដាប់ជាទីមេត្រីថ្ងៃនេះលោកវិក្កាមបណ្ឌិតកូចាន់លីវិលមកជួបលោកអ្នកនាងជាថ្មីទៀតហើយដើម្បីបន្តថ្លែងពន្យល់អំពីសន្ទរកថារបស់ទស្សនវិទូអាមេរិកកាំងលោក Vann Woodward ផ្ដោតអំពីសិទ្ធិជាមូលដ្ឋាន3ចំណុចដ៏សំខាន់របស់មនុស្សជាតិក្នុងគ្រាប្រឈមនឹងការគៀបសង្កត់ដោយអំណាចផ្ដាច់ការតែមុននឹងចូលដល់សំណួរជាដំបូងនេះនាងខ្ញុំមិនទុំសូមរំលឹកដោយសង្ខេបនៅទស្សនៈរបស់លោក Vann Woodward នៅលើចំណុចទាំង3នេះទី1គឺថាប្រជាពលរដ្ឋមានសិទ្ធិសេរីភាពពេញលេញទៅដោយស្របច្បាប់គិតនៅអ្វីដែលពុំទាន់មាននរណាគិតដល់ហើយទី2ប្រជាពលរដ្ឋមានសិទ្ធិក្នុងការជួបជុំពិភាក្សានៅអ្វីដែលពុំទាន់មាននរណាហ៊ានលើកឡើងហើយទី3គឺជាសិទ្ធិនៃការពុះពៀឧបសគ្គដែលពុំទាន់មាននរណាអាចធ្វើបានជាសិទ្ធិទាំង3នេះហើយដែលលោក Vann Woodward ចាត់ថាបើប្រជាពលរដ្ឋគ្មានសិទ្ធិទាំងនេះទេនោះសូម្បីតែពន្លឺនៃលទ្ធិប្រជាធិបតេយ្យពិតប្រាកដសម្រាប់ប្រជាពលរដ្ឋនៃប្រជាជាតិណាមួយនោះគឺពុំមាននោះទេតែទន្ទឹមនឹងពន្លកនៃលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាវិញដែលម្ដងទៅឃើញថាលូតលាស់បានបន្តិចតែក៏ត្រូវរងការក្តិចច្រឹបជាញឹកញាប់ទៅវិញហ្នឹងប៉ុន្តែមានគណៈបកប្រជាធិបតេយ្យដ៏ធំមួយហើយសំខាន់គឺគណៈបកសង្គ្រោះជាតិដែលមានលោកសំរងស៊ីជាប្រធាននិងមានលោកកឹមសុខាជាអនុប្រធានគឺថាកាលពីឆ្នាំ2013ហ្នឹងប្រជាពលរដ្ឋខ្មែររាប់លានអ្នកបានចេញគាំទ្ររហូតដល់ទទួលឈ្នះបានការបោះឆ្នោតជាប់តែឯងជា55អាសនៈនៅក្នុងសភាបន្ទាប់ពីបកកាន់អំណាចរបស់លោកហ៊ុនសែនព្រោះប្រជាពលរដ្ឋមើលឃើញគោលការណ៍ផ្ទៃក្នុងថ្នាក់មូលដ្ឋានក៏ដូចជាថ្នាក់ជាតិរបស់គណៈបកសង្គ្រោះជាតិហ្នឹងមានភាពល្អប្រពៃខ្លាំងណាស់សំណួររបស់នាងខ្ញុំចំពោះលោកបណ្ឌិតកូចាន់លីគឺថាដើម្បីជួយឲ្យគណៈបកសង្គ្រោះជាតិនៅតែមានព្រៀបឈ្នះជាពិសេសអាចដោះស្រាយបញ្ហានយោបាយក្តៅគគុកដកតឹងតែងនៅពេលបច្ចុប្បន្ននេះតើលោកមើលឃើញថាគួរធ្វើយ៉ាងម៉េចខ្លះចាបាទគណៈបកសង្គ្រោះជាតិចាប់ផ្ដើមមុនល្អណាស់ហើយជាគោលការណ៍មួយដែលប្រជាប្រដ្ឋខ្មែរមើលឃើញថាជាការចាំបាច់ហើយជាបច្ចេកត្រូវការសំខាន់ណាស់សម្រាប់ជួយដោះស្រាយបញ្ហាជាតិខ្មែរយើងជួយសង្គ្រោះប្រជាជាតិខ្មែរយើងគឺថាការជួបជុំគ្នារវាងគណៈបកចិត្តមនុស្សនិងគណៈបកតំណាងស៊ីនៅទីក្រុងម៉ានីឡាមុនការបោះឆ្នោតឆ្នាំ2013ហើយក្រោយបានពីការបោះប្រជានេះជាសញ្ញាល្អណាស់ខ្ញុំក៏មានការគ្រប់គ្រងខ្ញុំក៏បញ្ចេញយោបល់ជាការចាំបាច់ជាកាយវិការដ៏ល្អត្រឹមត្រូវហើយនៅក្នុងការឃោសនាបោះឆ្នោតនេះជាគណៈបកប្រជាបានលើកឡើងយកនៅកិច្ចសន្យានឹងជាច្រើនចំណុចជាប្រផ្នែកពេញចិត្តជាប្រផ្នែកមានសេចក្តីសង្ឃឹមទៅលើក៏ប៉ុន្តែការសង្ឃឹមការដាក់គ្រោករបស់ប្រជាពលរដ្ឋទាំងឡាយមកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនេះមិនមែនដោយសារតែគណៈបកសង្គ្រោះជាតិនឹងឯងនោះទេគឺដោយសារតែប្រជាពលរដ្ឋខ្មែរយើងអស់ទីពឹងអស់ទីសង្ឃឹមដោយសារតែជំនឿដោយសារតែការធ្វើបាបដោយសារតែការជិះជាន់ពីគណៈបកប្រជាជនខ្លាំងពេកប្រជាពលរដ្ឋខ្មែរយើងអស់សង្ឃឹមក្នុងការរស់នៅហើយសង្កេតឃើញថាមានគណៈបកថ្មីមួយដែលប្រកាសសន្យាថានឹងឲ្យមានការផ្លាស់ប្ដូររបស់ផ្នែកការនិយមនេះប្រជាពលរដ្ឋខ្មែរមានសេចក្តីត្រេកអរណាស់ប្រជាពលរដ្ឋខ្មែរយើងមានសេចក្តីសង្ឃឹមច្រើនថាគណៈបកប្រជាជាតិនឹងធ្វើការផ្លាស់ប្ដូរនិងរក្សាការសន្យារបស់ខ្លួននឹងដើម្បីបម្រើសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋខ្ញុំប្រៀបធៀបឧទាហរណ៍ថាប្រជាពលរដ្ឋខ្មែរមុនការបោះឆ្នោត2013នេះហាក់ដូចជាសម្ោចដែលត្រូវលងទឹកកាលណាសលេខឃើញពលអស់ឬក៏ផ្លឹកឈើឬក៏អ្វីមួយអណ្ដែតនៅលើទឹកគឺតែងតែឡងអ្នកតោងហើយសង្ឃឹមថាពលអស់នឹងអាចធ្វើឲ្យសម្ោចនឹងផុតពីគ្រោះថ្នាក់ត្រីវាជប់ទីទៅឬមួយក៏ឈប់លងទឹកងាប់ទាំងអស់គ្នានឹងទៅគោលឈើនឹងប្រៀបដូចជានៃក្របសង្គ្រោះជាតិនឹងចឹងក៏ប៉ុន្តែដល់ពេលបោះឆ្នោតហើយនឹងមកទៀតនឹងប្រជាពលរដ្ឋខ្មែរនឹងខំប្រយុទ្ធតស៊ូជាមួយនឹងក្របសង្គ្រោះជាតិដើម្បីដូរដើម្បីឲ្យហ៊ុនសែននឹងចុះចេញក៏ប៉ុន្តែជាក្អើកសោដែលគណៈបកសង្គ្រោះជាតិនឹងត្រឡប់ទៅជាមិនសង្គ្រោះប្រជាពលរដ្ឋខ្មែរទៅជាសង្គ្រោះគណៈបកប្រជាជនទៅវិញតែអន្តរជាតិគេកំពុងតែសម្លឹងមើលគេកំពុងបំរុងនឹងដាក់ជំនឿសង្កត់ទៅលើគណៈបកប្រជាជនពីព្រោះជាគណៈបកប្រជាជាគណៈបកខូចជាគណៈបកដែលអន្តរជាតិមិនយល់ឃើញថាស្របច្បាប់ពីព្រោះវាខ្វះចំនួនឡើងរៀននឹងជាច្រើនដើម្បីចូលទៅសង្គ្រោះផលសេចក្តីត្រូវការនៃរដ្ឋធម្មនុញ្ញប្រទេសខ្មែរយើង
ទៅជាបោះបង់ប្រជាពលរដ្ឋខ្មែរចោលដែលគ្នានឹងបានដូចជាអាយុជីវិតខ្លះបាត់ទៅជាបាញ់ខ្លះបាត់ទៅគាត់ទៀតចូលរងរបួសអស់មួយជីវិតគាត់ទៀតជាប់គុកជាប់ច្រវាក់ខ្លះទៀតទៅមានទោសរហូតដល់ថ្ងៃហ៊ុនសែននៅតែចងចាំចាត់ទៅដាក់ទុកតទៅទៀតក៏មានខ្លះទៀតដល់ពិការមិនឲ្យប្រកបរបររស់នៅអស់មួយជីវិតក៏មានសំឡេងពីកម្មការក៏ទៅចូលជាមួយនឹងគណៈបកប្រជាជនរបស់ហ៊ុនសែននៅទីនោះទៅវិញបោះបង់នៅអ្នកគ្រប់គ្រងរបស់កូនចៅអត់សញ្ញាទៅនេះធ្វើជាបរិយាកាសអស់សង្ឃឹមអស់ជំនឿទៅលើសំឡេងពីកម្មការនឹងគណៈបកសង្គមជាតិនឹងជាច្រើននៅក្នុងការបោះឆ្នោតលើកក្រោយនេះគឺមិនជឿថាគណៈបកប្រជានឹងបានសម្លេងលើពី10សម្លេងឬ20សម្លេងនេះតទៅទៀតទេបើមិនជាតែខ្លួននៅទៅកាន់អាកប្បកិរិយាបែបនេះហើយសប្តាហ៍នេះទៀតគឺថាយើងឃើញថាធម្មតានឹងគាត់បង្កើតសកម្មភាពទៅបាយទឹកជាមួយគ្នាទៅថតរូបអីណាពាក្យកោយគ្នាជាមួយនឹងពលសានអានេះជាការខកចិត្តដ៏ធំមួយរបស់ប្រជាពលរដ្ឋខ្មែរយើងទោះបីមានអ្នកគ្រប់គ្រងកាប់មកមួយចំនួនថាជាសញ្ញាល្អទោះបីមានអ្នកគ្រប់គ្រងកាប់មកមួយចំនួនជឿសម្ដីធម្មតាថាជាប្រវត្តិសាស្ត្រដែលក្រុមអ្នកនយោបាយគេបាយទឹកជាមួយគ្នាក៏ដោយក៏ប៉ុន្តែជាអត់ដែលធ្វើនយោបាយអញ្ចឹងទេគេមិនដែលទៅគ្រប់គ្រងមនុស្សដែលធ្វើបាបសកម្មជនរបស់ខ្លួនអញ្ចឹងទេគេមិនដែលទៅស្និទ្ធស្នាលពាក្យកោយជាមួយនឹងជនប្រតិការនិយមដែលសម្លាប់អ្នកគ្រប់គ្រងខ្លួនឯងអញ្ចឹងទេគេអត់ដែលធ្វើនយោបាយអញ្ចឹងទេបើធ្វើនយោបាយអញ្ចឹងគឺជាអត្តជាតិនយោបាយតខ្លួនរបស់សម្រាប់ពេលហើយម្យ៉ាងទៀតគេប្រកខ្មែរគួរតែយកឲ្យច្បាស់អំពីចំហអ្នកនយោបាយដែលខ្លួនគ្រប់គ្រងម្នាក់នឹងទៅយកឲ្យច្បាស់ហើយទៅតែបើកផ្នែកមើលសម្លឹងមើលបើថាអ្នកមេដឹកនាំគណៈបកនយោបាយណាមួយដែលខ្លួនធ្លាប់គ្រប់គ្រងហើយស្រាប់តែប្រឡាស់ទៅគ្រប់គ្រងក្រុមអ្នកប្រជានិយមវិញគឺយើងត្រូវតែបោះបង់អ្នកនឹងចោលទៅពីព្រោះបុគ្គលអញ្ចឹងយើងអត់ទុកចិត្តបានទេអានឹងគឺថាផ្នែកទស្សនៈពលស្គាល់ហើយជាសញ្ញាខោទៀតមកយើងមិនអាចទុកចិត្តបានទៀតទេប្រៀបដូចជាមេគណៈបកដែលប្រើប្រាស់យើងជារបបជំនួយសម្រាប់យកលុយកាក់ឬសម្រាប់យកបុណ្យកាក់ផ្ទាល់ខ្លួនរបស់គេគឺរដ្ឋខ្មែរគួរតែឈប់ចាញ់បោកពួកអ្នកអញ្ចឹងទៅបាទចាលោកក៏ប៉ុន្តែខាងគណៈបកសង្គ្រោះជាតិលោកសំរងស៊ីប្រធានបកក៏ដូចលោកកឹមសុខានុប្រធានបកបានប្រកាសហើយថាគណៈបកសង្គ្រោះជាតិចូលទៅសភាហ្នឹងគឺគ្រាន់តែចូលទៅធ្វើកិច្ចការផ្នែកនីតិបញ្ញត្តិមិនមែនចូលក្នុងរដ្ឋាភិបាលទេថាកុំឲ្យច្រឡំរឿងហ្នឹងលោកណាចាហើយករណីហ្នឹងលោកយល់យ៉ាងម៉េចដែររឿងការចូលទៅសភាដើម្បីកែច្បាប់ទម្លាប់ហើយចូលទៅសភាក្នុងនីតិបញ្ញត្តិមិនមែនក្នុងនីតិប្រតិបត្តិការនិយាយបោកប្រាស់កំភើខុយផ្សេងហើយប្រាប់តែប្រជាប្រដ្ឋញឹកញងបច្ចុប្បន្នមួយនេះដល់ប្រជាប្រដ្ឋមួយនេះដល់យុវជនយុវនារីខ្លាចខ្លួនខ្លះយើងក៏គិតថាតើរដ្ឋាភិបាលចេញទៅណាមករដ្ឋាភិបាលនឹងទៅរៀបចំទៅដោយគណៈបកដែលមានសម្លេងច្រើននៅក្នុងសភាហើយរដ្ឋាភិបាលត្រូវតែទទួលការយល់ព្រមពីសភាសម្លេងច្រើនសម្លេងពីភាគ3យ៉ាងតិចដើម្បីឲ្យខ្លួនខ្លាយទៅជាគម្រោងរដ្ឋាភិបាលសម្រាប់គ្រប់គ្រងអំណាចនៃប្រទេសជាតិទាំងមូលដូច្នេះរដ្ឋាភិបាលនឹងចេញពីសភាទៅហើយបើថាខ្លួនចូលទៅក្នុងសភានីតិបញ្ញត្តិគឺខ្លួននឹងជាអ្នកបង្កើតរដ្ឋាភិបាលហ្នឹងដូច្នេះកាលណាដែលយើងបញ្យល់ទៅប្រជាពលរដ្ឋថាមិនចូលរដ្ឋាភិបាលចូលក្នុងសភាអានេះជាការបោកប្រាស់កំពើពេកហើយពីព្រោះប្រជាពលរដ្ឋយុវជនយុវនារីសកម្មភាពទៅក្រៅនោះថារដ្ឋាភិបាលនឹងកើតពីណាមករដ្ឋាភិបាលរបស់ហ៊ុនសែនសប្តាហ៍នេះក៏កើតចេញមកអំពីការចូលរួមរបស់គណៈបកសង្គ្រោះជាតិរបស់សំរងស៊ីរបស់កម្មការរបស់យមប្រព័ន្ធគ្រប់ឆាប់បែបយ៉ាងហ្នឹងដែរដូច្នេះហើយសំរងស៊ីនឹងមិនអាចប្រកែកបានតែគូនេះជាអ្នករួមចំណែកក្នុងការបង្កើតរដ្ឋាភិបាលហ៊ុនសែនហ្នឹងទេដោយសារតែខ្លួនបានចូលទៅក្នុងសភាចូលទៅក្នុងនីតិបញ្ញត្តិហ្នឹងបើមិនតែខ្លួនមិនចូលទៅវិញរដ្ឋាភិបាលជារដ្ឋាភិបាលមិនគ្រប់ចិត្តរដ្ឋាភិបាលមិនស្របច្បាប់បើខ្លួនចូលទៅហើយគឺថាខ្លួនបានខ្លាយទៅជាចំណែកមួយនៃការបង្កើតរដ្ឋាភិបាលហ្នឹងហើយក៏មកប្រកែកប្រាក់គេថាខ្លួនមិនចូលរដ្ឋាភិបាលទេចូលទៅច្បាប់ម្យ៉ាងទៀតនិយាយពីសភានៅក្នុងនីតិបញ្ញត្តិនឹងទៅវិញទោះថាតើសំរងស៊ីកម្មការបានបង្កើតស្អីខ្លះនៅក្នុងនីតិបញ្ញត្តិហ្នឹងគឺអត់មានបានបង្កើតស្អីទេអ្វីដែលសំរងស៊ីកម្មការទាមទារចង់បានពីហ៊ុនសែនអត់ឲ្យទាំងអស់ហើយធ្វើស្អីហ៊ុនសែនកើតហើយម្យ៉ាងទៀតហ៊ុនសែននៅតែប្រកាន់យកជាប់ចំណិចអំពីរឿងថា100%បូក1នៅក្នុងការអនុម័តការបង្កើតច្បាប់អ្វីផ្សេងៗនៅក្នុងសភាដដែលហ្នឹងហើយ50បូក1ហ្នឹងខៀវកាញ់រ៉េនគេប្រកាស68តាំងពីមុនលទ្ធផលនៃគណៈកម្មការរៀបចំការបោះឆ្នោតរបស់ពួកអ្នកដែលគេរៀបចំការបោះឆ្នោតមុនហ្នឹងគេប្រកាសនឹងទៅទៀតពីថាអាការប្រកាសលទ្ធផលបោះឆ្នោតខុសច្បាប់របស់ខៀវកាញ់រ៉េនគេនៅតែយកមកធ្វើជាមានសុពលភាពក្នុងការបង្កើតច្បាប់ផ្សេងៗដោយជាយក50%បូក1នឹងគ្រប់ចំណិចដូច្នេះហើយ55សម្លេងរបស់គណៈបកប្រជាជាតិនឹងអាចទៅធ្វើឲ្យកើតនៅក្នុងសភានឹងធ្វើឲ្យកើតទាំងអស់ជាអ្វីក៏អត់បានទាំងអស់
ប៉ុន្តែលោកគណៈបកសង្គ្រោះជាតិក៏បានជំរុញឲ្យកម្ពុជានោះបង្កើតបានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬហៅថាគោលយោបល់ថ្មីមួយដែលថាមានលក្ខណៈឯករាជ្យហើយគួរជាទីទុកចិត្តបានច្រើនជាងពេលមុនហើយមានសមាជិកភាពចម្រុះមកពីគ្រប់ភាគីបកទាំងពីរធំៗនោះដែលមានអាសនៈនៅក្នុងសភាហើយមានមនុស្សទី9ដែលថាជាអ្នកឯករាជ្យមកពីអង្គការសង្គមស៊ីវិលផងបើនិយាយអំពីរឿងគណៈកម្មការរៀបចំការបោះឆ្នោតនៅវិញ4+1មានអ្នកនាំពាក្យចេញមកពីប្រទេសរុស្ស៊ីអតីតអាណានិគមសូវៀតយូនីនទៅឥឡូវក៏ជាមនុស្សរបស់គណៈបកប្រជាជនប្រធានគណៈកម្មការរៀបចំការបោះឆ្នោតនោះគឺជារបស់ពួកប្រជាជនច្បាប់រៀបចំការបោះឆ្នោតថ្មីនឹងវាមានគ្រោះថ្នាក់ជាតិសង្កត់ជាពលរដ្ឋជាតិសង្កត់សមាជិកគណៈបកប្រជាជាតិនឹងយ៉ាងធ្ងន់ធ្ងរច្បាប់បោះឆ្នោតថ្មីនោះស្ទង់តែធានាជាជំនះរបស់គណៈបកប្រជាជន100%រួចទៅហើយនៅក្នុងការបោះឆ្នោតឆ្នាំ2017-2018ហ្នឹងដូច្នេះក៏មកអួតអាងថាខ្លួនចូលទៅក្នុងសភាដើម្បីបង្កើតអីនោះវាអត់ទៅរួចទេក្នុងការអួតអាងនេះជាការបោកប្រាស់កុហកលងជាប្រវត្តិងងណាជាការមើលងាយរបស់គណៈបកប្រជាជាតិទៅលើយុវជនយុវនារីខ្មែរដែលមានការចេះដឹងនេះទៅឆ្លងចំណុចខាងគោលយោបល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបង្កើតថ្មីហ្នឹងគឺមានមតិជាច្រើនហ្នឹងគេថាហ្នឹងគឺអាចរំពឹងបានថានឹងផ្ដល់យុត្តិធម៌ពីព្រោះឯករាជ្យចាឥឡូវនេះសំណួរនាងខ្ញុំបន្ទាប់មានការសង្កេតរបស់អ្នកសង្កេតការនៅក្រៅប្រទេសគេសង្កេតឃើញថាក្នុងរយៈពេលចុងក្រោយនេះថ្មីចុងក្រោយនេះគេសង្កេតឃើញថាលោកហ៊ុនសែនហើយនឹងបកកណ្ដាលអំណាចគណៈបកប្រជាជនកម្ពុជាហ្នឹងផ្អាកអត់ប្រើប្រាស់មនុស្សរបស់ខ្លួនដែលជាសកម្មជនឬក៏ថ្នាក់ដឹកនាំរបស់គណៈបកប្រជាជនកម្ពុជានៅក្នុងប្រទេសទេច្រើនទៅប្រើមន្ត្រីខ្មែរដែលចូលពីក្រៅប្រទេសទៅណាដូចលោកផៃសិផានទៅពីសហរដ្ឋអាមេរិកដូចជាលោកឈៀងវុនអញ្ចឹងទៅឲ្យថ្លែងជាអ្នកនាំពាក្យឲ្យចេញសម្លេងហើយអ្នកដែលជាមនុស្សរបស់គណៈបកប្រជាជនរបស់គេនៅក្នុងប្រទេសកន្លងមកហ្នឹងគឺស្ងាត់មួយរយៈតែលោកមើលឃើញករណីនេះខាងលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាគេមានយុទ្ធសាស្ត្របែបហ្នឹងអាចមានប្រសិទ្ធភាពយ៉ាងម៉េចដែរចំពោះស្ថានភាពនយោបាយនៅកម្ពុជាបច្ចុប្បន្នជាពិសេសទៅនឹងសេរីភាពនៃការបញ្ចេញមតិដែរព្រោះគេជាតំណាងសម្លេងរបស់រដ្ឋាភិបាលចា៎បាទយើងបានថានៅក្នុងសមាជិកភាពនៃរដ្ឋាភិបាលក្រុមអ្នកដឹកនាំនៃក្រុមមន្ត្រីរបស់គណៈបកប្រជាជនប្រទេសនេះវាមានពីរប្រភេទគឺប្រភេទមួយក្រុមខ្មែរក្រហមអតីតខ្មែរក្រហមដែលមានហ៊ុនសែនឃើញតម្រឹងខ្មោចជាទំមានទៀតឈុនមានហោលំហុងមានក្រុមខ្មែរក្រហមច្រើនទៀតនៅក្នុងជួររដ្ឋាភិបាលរបស់ហ៊ុនសែនហ្នឹងក៏មកក្រុមទៀតក្រុមអ្នកជួយឱកាសនិយមដែលហើយចូលពីប្រទេសកៅចូលទៅក្នុងប្រទេសខ្មែរទៅជួយធ្វើការឲ្យខ្មែរក្រហមហើយក្រុមពួកអ្នកជួយឱកាសនិយមទាំងហ្នឹងដោយអ្វីក្បាលឈៀវយើងគេថាឃើញគម្រោងស្អុយឬមួយក៏ជាកន្លែងណាមួយដែលស្នោកប្រោកដែលពុករលួយបានដែលជាអាចទៅសន្សំកំណត់ទ្រព្យដោយសារតែរបស់មួយស្នោកប្រោកនឹងធ្វើនឹងគឺពួកក្រុមអ្នកដោយក្បាលឈៀវក្រុមអ្នកជួយឱកាសនិយមគេហៅចូលទៅក្នុងក្រុមហើយដូចជាផៃសិផានឈៀងវុនសុកទូចឈាមយ៉ាប់ទៅនឹងស្គាល់ពួកដែលធ្វើឱកាសនិយមចូលបម្រើខ្មែរក្រហមហើយហ៊ុនសែនជាប្រើពួកនឹងដើម្បីទាក់ទាញប្រជាពលរដ្ឋខ្មែរយើងការប្រទេសទាក់ទាញថាអន្តរជាតិពីព្រោះខ្មែរក្រហមអត់ចេះធ្វើការទេខ្មែរក្រហមអត់ចេះរៀបចំរដ្ឋាភិបាលឲ្យមានប្រសិទ្ធភាពទាក់ទងនឹងនយោបាយនៅក្រៅប្រទេសឲ្យតាមស្របទៅតាមវិវត្តនិងវឌ្ឍនភាពនៃនយោបាយបច្ចុប្បន្នបានទេក្រុមខ្មែរក្រហមត្រូវការពួកនឹងហើយប្រើពួកនឹងដែលជាពួកខាងក្រៅនឹងក្រុមហ៊ុនសែនអតីតខ្មែរក្រហមនឹងដោយជាក្រុមជាវិទ្យាដែលចាប់របស់អាមេរិកមកអាគារអាមេរិកចឹងគេថាចាប់ពួកអ្នកខាងក្រៅទិញក្បាលពួកខាងក្រៅនឹងឲ្យធ្វើការដើម្បីបោកប្រាស់ពួកខាងក្រៅឲ្យគេជឿថាពួកនេះមកពីខាងក្រៅដែរត្រូវតែជឿទៅអីចឹងកំតែអាពួកទៅខាងក្រៅនឹងគាត់ពួកលក់ក្បាលពួកអស់សាច់ហើយពួកអត់មានឧត្តមគតិជាតិនិយមអីមិនតិចមិនទួយទេគេថាបំរើខ្មែរក្រហមដើម្បីទូបាយដូចស្ដីសបាយដូរឱកាសដើម្បីគេកើតកំណត់គ្រាប់តាមរយៈការពុករលួយតាមរយៈការប្រើអំណាចធំធេងរបស់គាត់ជាប្រតិយើងជាដើមអានេះគឺថាជាយុទ្ធសាស្ត្រនយោបាយមួយរបស់ក្រុមខ្មែរក្រហមយើងត្រូវឲ្យចូលពួកខ្មែរក្រហមជាបច្ច័យខាងការកាត់សម្លាប់ប្រជាពលរដ្ឋខ្មែរយើងបើអត់មានវត្តមានសេរីទេកាត់សម្លាប់បាត់មានក្រែងមកឯងទេឲ្យជាខ្មែរណាការពារផលប្រយោជន៍ប្រជាខ្មែរការពារផលប្រយោជន៍ប្រជាពលរដ្ឋការពារសន្តិសុខប្រជាពលរដ្ឋតែខ្មែរក្រហមសម្រាប់ចោលខ្មែរក្រហមហ៊ុនសែនទៅសខេងទៅទាំងប្រមាណហ្នឹងគឺថាឲ្យខ្មែរការពារដីខ្មែរយើងការពារការដែលយួនចូលមកយកដីខ្មែរយើងហ្នឹងខ្មែរណាហ៊ាននិយាយពីយួនចូលមកយកដីខ្មែរគឺថាក្រុមខ្មែរក្រហមទាំងអស់ហ្នឹងគេសំតិចចោលគេសម្រាប់ចោលឬគេចាប់ដាក់គុកហើយគេប្រើប្រាស់មនុស្សខាងក្រៅពួកអ្នកឆ្លៀតប្រចាំនិយមដែលជារួយក្បាលឈៀវទៅពីប្រទេសទៅហ្នឹងឲ្យធ្វើការឃោសនាដើម្បីគាំទ្រគេហើយពួកទៅរាងកាយហ្នឹងគឺថាគេបង្រើខ្មែរក្រហមដែលអត់មានលក្ខខណ្ឌទេដោយឲ្យតែបានឱកាសដើម្បីជាប្រព្រឹត្តអំពើពុករលួយមានតំណែងអីដើម្បី
តែសម័យរីករាយរបស់គេនេះគេថាគេបំរើខ្មែរក្រហមអត់មានត្រាតន័យដល់ជាប្រវត្តិខ្មែរទេអានេះជានយោបាយមួយទំនើបរបស់ក្រុមខ្មែរក្រហមបច្ចុប្បន្ននេះបាទគេធ្វើអញ្ចឹងគឺចំណងខ្មែរក្រហមពលពតក៏គេធ្វើអញ្ចឹងដែរដោយគេប្រកាសអំពាវនាវខៅរកអ្នកចេះដឹងទៅពីប្រទេសបារាំងទៅអាមេរិកយកទៅតែគេយកទៅប្រើហើយទៅអស់តែសាច់ការដែលគេទៅប្រើគេសម្រាប់ពួកនឹងចោលអស់វិញបាត់ទៅមានតែកលនៅរស់នៅរៀនរហូតដល់សប្តាហ៍នេះដែរក៏ប៉ុន្តែគេសម្រាប់អស់ច្រើនហើយក្រុមអ្នកធ្វើទៅខាងនិយមទាំងអស់ហ្នឹងដូចជាឯកស្ថានដូចជាឈៀងវុនសពទូឈៀងយ៉ាប់អីទាំងអស់ហ្នឹងគឺតែចូលបម្រើខ្មែរក្រហមតែកាលណាក្រុមខ្មែរក្រហមរលំរលាយទៅគេគេមិនទុកទេពួកហ្នឹងគេបំបត្តិចោលហើយតែពួកហ្នឹងក៏ដឹងខ្លួនដែរកាលណាគេចូលប្រទេសខ្មែរប្រព្រឹត្តអក្រិតកម្មបែបហ្នឹងហើយគេក្រុមខ្លួនចាំតែរត់ចោលគណៈបព្វជិជនហ្នឹងទេកាលណារៀងទុនតូរៀងមិនស្រួលតិចពួកហ្នឹងគេរត់ចោលមុនហើយរត់ចោលមុនទុនសែនមុនបោះទេមកទៀតក៏ប៉ុន្តែអ្នកខ្លះរត់ចោលតន់គាត់ទៀតរត់ចោលមិនតាំងនេះជានយោបាយប្រជាសម័យទំនើបរបស់ពួកប្រជានិយមទេបាទនៅក្នុងស្ថានភាពចុងក្រោយនេះគឺខាងអ្នកនាំពាក្យរដ្ឋាភិបាលគេបានព្រមានហើយថាអ្នកណាដែលពាក់ព័ន្ធទៅនឹងការបង្ហាញជាឯកសារជាកិច្ចព្រមព្រៀងរវាងកម្ពុជានិងយួននោះថាคล้ายៗនោះបង្ហាញផែនទីឲ្យប្រជាពលរដ្ឋឃើញផែនទីคล้ายៗអាចនឹងមានទោសហើយក្រៅពីសមាជិកព្រឹទ្ធសភាម្នាក់លោកហុងសុហួរដែលគេចាប់ឃុំរួចហើយហ្នឹងដែលចាប់ដោយពុំទាន់មានការគេហៅថាដកអភ័យឯកសិទ្ធិព្រឹទ្ធសភាចេញហ្នឹងនៅឡើយហ្នឹងក៏ចាប់ដាក់ពន្ធនាគារព្រៃសរទៅហើយ7នាក់ទៀតដែលពាក់ព័ន្ធទៅនឹងការសុំបើកទូលានប្រជាធិបតេយ្យហ្នឹងគឺអ្នកតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិ7នាក់ទៀតហ្នឹងអាចនឹងចាប់ទោះបីដល់ពុំទាន់មានការដកអភ័យឯកសិទ្ធិក្តីចាហ្នឹងខាងអ្នកនាំពាក្យនៃរដ្ឋាភិបាលបានថ្លែងអញ្ចឹងដូច្នេះនៅក្នុងស្ថានភាពបែបនេះបានជាលោកសាងស៊ីហ្នឹងបន្ទិញចំហថាអូត្រូវតែធ្វើដោះស្រាយកុំឲ្យគេចាប់តើក្នុងនាមលោកពីព្រោះមានគេរិះគន់ថាលោកគុជចាន់លីឲ្យធ្វើបាត់វិភាគមកពីលោកមិនមែនជាអ្នកដឹកនាំបើមិនចឹងទេគេចាប់អ្នកតំណាងរាស្ត្រអស់ឲ្យគេធ្វើម៉េចអញ្ចឹងលោកក្នុងនាមលោកអ្នកឯករាជ្យនៅក្រៅស្រុកតើលោកមានអនុសាសន៍អ្វីដែលថាអាចធ្វើដោយមិនបន្ទិញចំហរបៀបហ្នឹងទៅសុំគេឲ្យដោះកុំឲ្យចាប់ប៉ុន្តែរដ្ឋាភិបាលខាងតុលាការក្រុងភ្នំពេញហ្នឹងដោះលែងមែនប៉ុន្តែមិនមែនន័យថាលុបចោលការចោទប្រកាន់ទេគ្រាន់តែដោះលែងឲ្យនៅក្រៅឃុំទេអញ្ចឹងថ្ងៃក្រោយគេចង់ហៅម្ដងទៀតគឺនៅតែហៅដដែលហើយយើងទៅសុំគេទៀតអញ្ចឹងទៅឬក៏យ៉ាងម៉េចតើអនុសាសន៍ល្អអាចមានប្រសិទ្ធភាពបានតើលោកមានអ្វីដែរទេចាបាទជាដំបូងមកលើឆ្លើយសំណួរនេះខ្ញុំសូមជម្រាបថាពួកខ្ញុំនៅជាជួយខ្ញុំមិនខ្លាចក្នុងការនិយាយស្ដីអ្វីដែលជាគ្រឿងបម្រើផលប្រយោជន៍ប្រទេសជាតិប្រទេសខ្មែរនោះទេតែខ្ញុំជម្រាបថាឯកបច្ចៈរដ្ឋទូតនៃប្រជាណាចក្រកម្ពុជានេះក៏បានមកតាក់ទងខ្ញុំជាច្រើនឲ្យចូលទៅធ្វើការធ្វើងារអីជាមួយនឹងរដ្ឋាភិបាលប្រជានិយមនៅទីក្រុងភ្នំពេញដែរប៉ុន្តែចំហរបស់ខ្ញុំគឺដាច់ខាតគឺថាមិនទៅបៀតបៀនមិនថោកទាបទៅលក់ក្បាលអីបន្ទន់ជង្គង់អីទៅឲ្យក្រុមពលរដ្ឋប្រជានិយមស្មោកគ្រោះបែបនេះទេទីបន្ទាប់ពីតាក់ទងខ្ញុំមិនបានដល់ប្រយោជន៍ទៅក៏មានការគម្រាមកំហែងជាបន្តទៅដល់អាយុជីវិតក៏មានទៅដល់ការរស់នៅអីរបស់ខ្ញុំនឹងក៏មានគឺខ្ញុំមិនបាច់រៀបរាប់ទេនេះជារឿងតោះរបស់ខ្ញុំតែខ្ញុំបានទោះគ្រឿងតាក់ទងក្រៅនឹងពីក្រុមលោកពលរដ្ឋប្រជានិយមនឹងជាបន្តនៅលើចាប់ទេអស់លោកខំមួយចំនួនក៏អាចយកបានដែរចំពោះសំណួរដែលថាតើរដ្ឋាភិបាលភ្នំពេញនឹងបន្តការចាប់ចុះខ្ញុំសូមជម្រាបថាបារម្ភណាស់យួនមិនទាន់យកប្រទេសខ្មែរបានជាស្ថាពរទេហើយបារម្ភណាស់គណៈបកប្រជាជនរបស់ហ៊ុនសែនហើយក្រុមពលរដ្ឋប្រជានិយមទៅវិទ្យាការនៅតែកាន់កាប់អំណាចនៅក្នុងប្រទេសខ្មែរទេការចាប់ចងប្រជាប្រដ្ឋនៅតែមាននៅតែបន្តទៅទៀតខ្ញុំថាឲ្យការចាប់ចងសកម្មជនគណៈបកនយោបាយសង្គ្រោះជាតិទៅបីប្រជាប្រដ្ឋសាមញ្ញដែលពុំមែនជាសមាជិកនៃគណៈបកណាមួយដែលពុំមាននិន្នាការនយោបាយខាងណាមួយឲ្យតែជាឈរចំហការពារប្រជាជាតិការពារសិទ្ធិការពារព្រំប្រទល់តែការពារដីស្រែចម្ការការពារប្រទេសក្នុងការបន្តបដិកម្មផ្សេងៗនេះក៏ថារដ្ឋប្រជានិយមរបស់ហ៊ុនសែនជាត្រូវចាប់ចងយុទ្ធសាស្ត្រគ្រប់បន្តទៀតដែរឥឡូវនេះវាមានសមាជិកនៃគណៈបកសង្គ្រោះជាតិនឹង7នាក់ទៀតដែលជាត្រូវជួបជុំហើយគេអាចចាប់ចងនៅពេលណាក៏បានដែរយកទៅតាមសម្ដីរបស់គេនឹងហើយគេចោទប្រកាន់ថាសមាជិកនៃគណៈបកសង្គ្រោះជាតិ7រូបនឹងបានបង្កើតបទមួយដែលត្រូវគេចាប់ចងហើយគេចោទប្រកាន់ថាគេមិនត្រូវការចាំបាច់លើកអភ័យឯកសិទ្ធិប្រទេសទេវាព្រោះបុគ្គលទាំង7នាក់នេះបានធ្វើសកម្មភាពមុនពេលវិធានបានទទួលឋានៈជាសភាគឺថាបានគ្រោះច្បាប់ជាសភាដែលជាអនុគ្រោះមិនអាចចាប់បាននោះទេមុននឹងអភ័យឯកសិទ្ធិនេះគេទទួលឲ្យទៅទៀតដូច្នេះហើយគឺថាអន្តរបកប្រជាជននិងហ៊ុនសែនគឺជាភារវជនភារវកម្មដែលធ្វើឲ្យមនុស្សពីព្រួយគេមិនលក់មិនញ៉ាំមិនឆ្ងាញ់គ្រប់សពបែបយ៉ាងហើយនៅថ្មី
ទៀតគឺថាក្រុមអ្នកនាំពាក្យរដ្ឋាភិបាលរបស់ហ៊ុនសែននេះគេប្រើពាក្យថាបើសិនជាសំរងទីទាក់ទងនឹងការខ្លែងឯកសាររបស់លោកអង្គសវរគេនឹងចាត់សំរងទីគេនឹងចាត់វិធានការទៅលើសំរងទីទៅលើអ្នកដែលទាក់ទងនឹងប្រមាណនឹងទៀតឆ្លងហើយបើជាឃើញលោកសំរងទីបញ្ញាប់រត់ទៅប្រទេសអូស្ត្រាលីយកទៅជួបកម្មសខានៅអូស្ត្រាលីហើយសកម្មជននៃគណៈបកប្រជាជាតិមួយចំនួនទៀតនឹងតំណាងរាស្ត្រមួយចំនួនទៀតរត់ចេញពីទីក្រុងពាក្យមកពីវ័យអំពីការគម្រាមកំហែងរបស់ហ៊ុនសែនការធ្វើដូច្នេះធ្វើឲ្យហ៊ុនសែននឹងបានដៃកាន់តែខ្លាំងថែមទៅទៀតគេថាពាក្យសម្ដីគម្រាមកំហែងមួយម៉ាត់របស់ហ៊ុនសែននឹងធ្វើឲ្យអ្នកដែលហ៊ានតតាំងអ្នកការពារប្រទេសជាតិរបស់ខ្មែរនេះគឺថារត់ថាយ៉ាងរៀងធ្វើលែងហ៊ានតវ៉ាលែងហ៊ាននិយាយឲ្យគ្រប់តបយ៉ាងតែនេះវាផ្ទុយពីទស្សនវិជ្ជាអ្នកនយោបាយកម្ពុជាក្នុងពិភពលោកមានលោក Vann Woodward មានលោក François Robert ជាដើមគឺតែនិយាយថាយើងមិនត្រូវខ្លាចការគម្រាមកំហែងរបស់ពួកនេះទេតែស្ទឹងជាគេចាប់សកម្មជន15នាក់យកទៅដាក់គុកហើយបើស្ទឹងជាប្រជាពលរដ្ឋខ្មែរយើងមាន 15,000 នាក់ងើបឈរឡើងហើយទៅជាប់គុកជាមួយអ្នក 15 នាក់នេះអត់ពួកអ្នកតែការនិយមនឹងទៅតបខ្លាចប្រជាពលរដ្ឋខ្មែរយើងចំនួន 15,000 នាក់នឹងវិញឬក៏15 លាននាក់នៅក្នុងប្រទេសទាំងមូលងើបឈរតាមពីស្ទះរបស់ខ្លួនបើស្ទឹងជាម្នាក់ឡងវារត់ផ្លេចទៅម្នាក់ឡងវារត់ទៅផ្លេចរត់ទៅសង្កត់បាត់បង់លេងដោយសារតែបរិបទប្រជាការនិយមគម្រាមកំហែងមួយណាត់នឹងគឺថាប្រទេសខ្មែរយើងនឹងទៅធ្លាក់ទៅក្នុងកលដៃយន្តក្នុងពេលឆាប់ៗនេះហើយខ្ញុំមើលឃើញថាដរាបណាយន្តមិនទាន់ចូលកាន់កាប់ប្រទេសខ្មែរដល់ទីនោះទេគឺថាការចាប់ចងប្រជាពលរដ្ឋខ្មែរនឹងមានបន្តទៀតរៀងរាល់ថ្ងៃរៀងរាល់យប់តទៅទៀតដរាបណាគណៈបកប្រជាជននឹងគេនៅតែបំពេញបេសកកម្មដើម្បីបម្រើផលប្រយោជន៍ជននេះតទៅទៀតទេបើយើងមិនរកមធ្យោបាយរំលងឬក៏ទាត់ចេញឬក៏លើងវាចេញទេគឺថាការដែលប្រជាពលរដ្ឋខ្មែរយើងទៅរងគ្រោះតាមពីជាប់គុកតាមពីបាញ់សម្លាប់ចោលហើយសុទ្ធតែបែបយ៉ាងនឹងមានតទៅទៀតចឹងបានខ្ញុំសូមឲ្យប្រជាពលរដ្ឋខ្មែរយើងធ្វើការពិចារណាឲ្យបានដិតដល់ពេលនេះជាពេលដែលយើងត្រូវការពារប្រទេសជាតិរបស់យើងហើយយើងកុំខ្លាចនៃពួកជំនាញការនិយមកាលយើងមានគ្នាច្រើនឬខ្លាចយើងវិញហើយប៉ុន្តែកាលយើងមានគ្នាតិចរត់ប៉ះកញ្ញាំម្ដងទៅវិញម្ដងទៅកើត 4-5 នាក់ម្ដង 4-10 នាក់ម្ដងគឺថាវានៅតែតាមធ្វើបាបយើងរហូតដល់យើងបាក់បាករហូតដល់យើងលែងជាការពារប្រទេសជាតិរបស់គ្នាកើតតទៅទៀតហ្នឹងគឺបទទេជាយកហើយបាទតែខ្ញុំដែលនៅខាងក្រៅនេះគឺខ្ញុំអាចនិយាយបានខ្ញុំមិនមានខ្លាចព្រោះតែខ្ញុំបានទទួលការគម្រាមកំហែងនេះគឺច្រើនដងការលួងលោមបញ្ចូលនេះគឺច្រើនដងព្រោះតែខ្ញុំបានឧបត្ថម្ភដោយមន្ត្រីនយោបាយអាមេរិកគឺថាគេផ្ដល់ឱកាសខ្ញុំរៀនសូត្រដើម្បីខ្ញុំមានលទ្ធភាពឲ្យបម្រើប្រទេសជាតិរបស់ខ្ញុំតាមការនិយាយស្ដីតាមសកម្មភាពផ្សេងៗមិនមែនមានន័យថាខ្ញុំចិត្តតែនិយាយទេសកម្មភាពនយោបាយនេះខ្ញុំធ្លាប់ធ្វើរួចមកហើយខ្ញុំបានឆ្លងកាត់រួចមកហើយខ្ញុំបានធ្វើដំណើរទៅប្រទេសខ្មែរនឹងប្រមាណដល់រួចមកហើយដឹកនាំគណៈប្រតិភូបញ្ញវន្តខ្មែរក្នុងពិភពលោកនេះទៅប្រទេសខ្មែរនឹង3-4 ដងរួចមកហើយយើងនឹងបន្តធ្វើការតទៅទៀតជាដើម្បីការពារប្រទេសខ្មែរយើងការពារសន្តិសុខរបស់ប្រជាពលរដ្ឋខ្មែរយើងមិនមែនទេតែនិយាយអត់មានសកម្មភាពអត់មានធ្វើអីទេបាទចលោកតើទស្សនវិទូអាមេរិកកាំងលោក Vann Woodward ក្រៅពីគាត់ថ្លែងបញ្ចេញវិហរឆន្ទរកថាថ្លែងអំពីសារៈសំខាន់នៃសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋក្នុងការបញ្ចេញមតិនោះលោកមានបានផ្ដល់អនុសាសន៍អីដើម្បីទប់ស្កាត់បញ្ហានឹងដែរទេចា៎បាទអនុសាសន៍ដែលលោក Vann Woodward ក៏បានផ្ដល់ដល់ប្រជាពលរដ្ឋដែលស្ថិតនៅក្នុងសង្គមនៃការជាតិសង្កត់នឹងវាមាន3យ៉ាងហ្នឹងដែលខ្ញុំបានជម្រាបរួមហើយខ្ញុំសូមអានផលវិញមកទៀតគឺប្រតិក្នុងការគិតអំពីអ្វីដែលមិនទាន់មានអ្នកណាគិតដល់ប្រជាពលរដ្ឋខ្មែរត្រូវតែបណ្ដុះគំនិតបណ្ដុះបញ្ញារបស់យើងឲ្យគិតនៅអ្វីដែលមិនទាន់មានអ្នកណាគិតដល់រកមធ្យោបាយណាមួយដែលគ្មានអ្នកណាទេទៅគិតដល់ហើយទោះបីជាមិនគ្រប់គ្រងស្ដីក៏ប៉ុន្តែយើងត្រូវតែបកប្រាស់គំនិតរបស់យើងរហូតដល់គេយល់រហូតដល់គេគិតដល់លួចគំនិតរបស់យើងដែរទីក្នុងការពិភាក្សាអំពីអ្វីដែលមិនទាន់មានអ្នកណាលើកឡើងយុវជនយុវនារីខ្មែរយើងគួរតែលើកឡើងនៅកម្មវិធីនយោបាយណាមួយដែលមានសារៈសំខាន់ដល់ប្រទេសជាតិរបស់យើងដែលមិនទាន់មានអ្នកណាគិតដល់យើងត្រូវគិតពិចារណារំពឹងទាំងជើងថងខ្លែងរករូបមន្តណាមួយរកអ្វីមួយដែលមិនទាន់មានអ្នកណាគេលើកឡើងកុំចាំបាច់ដល់ប្រទេសគណៈបកទេគេប្រាប់ឲ្យយើងងាកទៅស្ដាំផ្លេចយើងខ្លួនឯងទាំងអស់គ្នានឹងហើយដោយសម្ដីរបស់លោក Gandhi ហ្នឹងគឺថាគាត់និយាយមកហើយគឺថាអ្នកទាំងអស់គ្នាហើយគឺដឹកនាំហើយ Gandhi នេះក៏គាត់បានចែងពាក្យស្លោកមួយម៉ាត់ទៀតដែរថាសញ្ញាល្អដែលសម្គាល់ទៅលើអ្នកដឹកនាំល្អមិនមែនទៅលើចំនួនអ្នកដើរតាមខ្លួនស្កប់មកនោះទេគឺសម្គាល់ទៅលើអ្នកដឹកនាំបានបង្កើតអ្នកដឹកនាំក្នុងគណៈបករបស់ខ្លួនបានប្រមាណនេះបានច្រើននេះអាហ្នឹងបានជាសម្គាល់ថាអ្នកដឹកនាំនឹងវាល្អប៉ុន្តែបើថាខ្លួនអត់ទៅអញទៅមានតែអញទេមានតែខ្លួនទេដែលជាទិបជាកើតទៅនឹងអត់អាចអ្នកណាធ្វើបានអានេះជាសញ្ញាសម្គាល់អ្នកដឹកនាំអាក្រក់ហើយដូច្
ឆ្លើយយុវជនយុវនារីខ្មែរយើងគួរតែលើកឡើងនៅអត្ថបទនៅគោលគំនិតយកមកពិភាក្សានៅអ្វីដែលមិនទាន់មានអ្នកណាលើកឡើងហើយទី3លោក Vann Woodward នេះក៏ទូន្មានថាវិធីដោះស្រាយនៅក្នុងបញ្ហាដូចជាប្រទេសខ្មែរយើងសប្តាហ៍នេះគឺសិទ្ធិក្នុងការពុះទាឧបសគ្គដែលមិនទាន់មានអ្នកណាយល់ថាអាចពុះទាបាននៅក្នុងប្រទេសខ្មែរយើងសប្តាហ៍នេះមានការកម្លាចច្រើនណាស់អាការកម្ដៅចំពោះនៃការកម្លាចនោះរហូតមានក្នុងប្រទេសកើតផ្សេងទៀតដោយសារអាមេរិកប្រទេសបារាំងប្រទេសអូស្ត្រាលីជាដើមការជិះប្រើពាក្យកម្លាចទៅអញ្ចឹងទៅស្រុកខ្មែរឡើងកើតហើយទាំងអស់គ្នាគឺពាក្យកម្លាចនឹងឲ្យរួញខ្លាចអត់ហ៊ានសម្ដែងចំណិតអត់ហ៊ាននិយាយស្ដីនេះខ្លាចទៅស្រុកខ្មែរអត់កើតជាការបម្រើសេចក្តីត្រូវការរបស់ពួកប្រជាការនិយមដែលអត់នឹងខ្លួនហើយការដែលខ្លាចទាំងអស់គ្នាឡងគ្នាខ្លាចទាំងអស់គ្នាខ្លាចជាមកធ្វើបាបដល់ផ្ទះខ្លាចទៅស្រុកខ្មែរមិនកើតអីនេះចាអាកន្លែងហ្នឹងពួកប្រជាការនិយមពួកខ្មែរអង្គជាតាគ្រប់មិនចឹងទៅនៅក្នុងប្រទេសខ្មែររហូតដល់ប្រទេសក្រៅចំពោះកម្លាចនឹងវាឃ្លាតនៅដល់ប្រទេសអាមេរិកដល់ប្រទេសកាំងអូស្ត្រាលីញូហ្សេឡង់ផ្សេងទៀតតែឡងគ្នារួចឡងគ្នាខ្លាចអត់ទៅតែកុំឲ្យចិត្តកុំឲ្យនិយាយស្ដីអីខ្លាចប៉ុន្តែធ្វើបានអាកន្លែងហ្នឹងមួយលោក Vann Woodward នឹងគាត់ទូន្មានថាប្រទេសក្នុងការពុះទាឧបសគ្គដែលមិនទាន់មានអ្នកណាយល់ថាអាចពុះទាបានយើងនឹងថាឲ្យតែសិទ្ធិលើខាងណានៅក្នុងសម័យសិទ្ធិលើនឹងរបស់ប្រទេសអាល្លឺម៉ង់នឹងគ្មានអ្នកណាយល់ថាអាចរលំបានទេពីព្រោះវាខ្លាំងពេកសម្លាប់ពេកឆៅពេកហើយមុនដល់ពួកនេះក៏ថារបស់សិទ្ធិលើនឹងនៅតែរលំនៅក្នុងរបបស្រេចសាររបស់ប្រទេសសហភាពសូវៀតចំនួនដើមក៏គ្មានអ្នកណាអាចរលំដួលបានដែរប៉ុន្តែអារបបស្រេចសារនេះក៏ត្រូវតែរលំដួលបាត់ទៅក្នុងរបបប៉ុលពតពេលយើងរែកដីពេលយើងអត់បាយពេលយើងគេចាប់ចោលកម្លាំងក៏គ្មានអ្នកណាយល់ថាអាចរបបប៉ុលពតនឹងវារលាយសពបានដែរប៉ុន្តែវាត្រូវតែរលាយសពឥឡូវនេះនៅក្នុងរបបអង្គការនឹងទៀតដែលវារឹងពឹងលឹងសៅសខាគេថាគេសម្លាប់ដូចតាមរបៀប Hitler អញ្ចឹងហើយម្យ៉ាងទៀតមានអាមេប៉ូលីសមេធានគេថាទាហានរបស់គេប៉ូលីសរបស់គេនឹងជាបោនតែប៉ុន្តែជាអ្នកចិញ្ចឹមដីបាត់អីណាគេសម្ដីខុសទៀតទាំងអស់ហ្នឹងគឺគេយកមកប្រើដើម្បីគម្រាមកំហែងចម្លាជាប្រវត្តិកម្ពុជាជាចិត្តពួរអំពីការថែរក្សាជីវិតរបស់ខ្លួនទៅឲ្យពួកគេសម្រាប់បានតែចិត្តលោក Vann Woodward នេះក៏ទូន្មានថាជាប្រវត្តិយុវជនយុវនារីទៅប្រើសិទ្ធិក្នុងការពុះទាឧបសគ្គតែពុំទាន់មានអ្នកណាយល់ថាអាចពុះទាបានគឺអ្វីក៏អាចធ្វើបានដែរឲ្យតែយើងមានបាក់ចិត្តទាំងអស់គ្នាធ្វើទាំងអស់គ្នាព្រមអនុវត្តតាមគោលការណ៍នយោបាយដែលយើងយកឃើញទៅយកទៅមានប្រយោជន៍ទាំងអស់គ្នាកុំចាំបាច់ប្រធានគណៈបកណាមួយកុំចាំបាច់វិរៈជនណាមួយអីណាមកប្រាប់យើងឲ្យធ្វើចឹងឲ្យធ្វើចុះតែកុំចាំបាច់ជាប្រកបទាំងអស់គ្នាយុវជនទាំងអស់គ្នាដែលជាមនុស្សមានតម្លៃដែលជាមនុស្សមានសម្លេចទោះបីកម្មករកសិករតាមវាតែទំនាក់ទំនងល្អទៅតែពុះទាឲ្យពុះទាឧបសគ្គទោះបីឧបសគ្គនេះគេយល់ឃើញថាគ្មានអ្នកណាអាចធ្វើបានក្រោយទៅយើងទៅតែយើងធ្វើបើយើងនៅតែខ្លាចវាត្រូវខ្លាចវារហូតដល់មិនអាចធ្វើអីបានទេបាទចាលោកមានអ្វីបន្ថែមទេនៅក្នុងទស្សនៈរបស់លោក Vann Woodward ក្នុងទស្សនៈរបស់លោក Vann Woodward នេះខ្ញុំគ្រាន់តែសូមឲ្យប្រជាពលរដ្ឋខ្មែរយើងជួយការពិចារណាខ្លាំងខ្លាយថាបើខ្លួនចង់បានលទ្ធិប្រជាធិបតេយ្យតែត្រូវការឲ្យមានអ្វីខ្លះហើយអ្នកណាខ្លះដែលជាអ្នកអាចបង្កើតលទ្ធិប្រជាធិបតេយ្យឲ្យប្រជាពលរដ្ឋខ្មែរយើងបានតែគោលខ្លះប្រជាពលរដ្ឋខ្មែរយើងតែគិតចិត្តមកបន្តិចម្ដងទៅថ្ងៃនេះគឺជាអ្វីទស្សនៈក្នុងរូបភាពអ្វីយើងត្រូវតែមើលត្រូវតែបើកភ្នែកសម្លឹងអាទស្សនៈនោះឲ្យច្បាស់លាស់ឧទាហរណ៍ដូចជាចាប់លើកដាវមួយមកកាត់តកយើងហ្នឹងតើដាវនោះវាដល់ណាហើយដាវនោះប្រវែងណាមុតទៅយ៉ាងម៉េចហើយយើងគិតយើងទប់ទល់វាយ៉ាងម៉េចយើងប្រយុទ្ធតទល់វាយ៉ាងម៉េចឬមកតែយើងសំងំអន់តកចាំឲ្យដាវនោះធ្លាក់មកឲ្យកាត់តកយើងដាច់បាត់ស្បទៅឬមកតែយើងជាមនុស្សមានគំនិតមានរបបដែលអាចកត់ចាក់វាវិញឬចាប់កដៃដើម្បីមើលទម្លាក់អាដាវនឹងចេញបានហើយសម្រាប់វាចាក់វាវិញទៅអានោះគឺជារដ្ឋខ្មែរត្រូវតែគិតកន្លែងហ្នឹងបានច្បាស់លាស់ហើយប្រទេសខ្មែរយើងប្រហែលជាមើលទៅឃើញថាអ្នកកណ្ដាលប្រជានិយមមុនតែហ្នឹងកាន់តែចេញក្រឡាច្បាស់ឡើងថាគេបំរើយួនច្បាស់លាស់ហើយគេអត់មានអាណិតអាសូរប្រជាពលរដ្ឋខ្មែរទេគេកាត់សម្លាប់ប្រជាពលរដ្ឋខ្មែរយើងចាប់ដាក់គុកប្រជាពលរដ្ឋខ្មែរយើងអ្នកសកម្មជនគណៈបកនយោបាយក្តីអ្នកពមៀននឹងនៃការនយោបាយខាងណាក្តីក៏គេធ្វើបានខ្លាំងនឹងចិត្តគេចាប់ចងគេបាញ់ប្រហារគេសម្លាប់ចោលដោយសកម្មកររោងចក្រអីពុំមែនជាអ្នកនយោបាយផងក៏ពមៀនជើងខាងប្រកែទៅបាញ់ប្រហារសម្លាប់គ្នាឬក៏ឲ្យមានរបបអស់មួយជីវិតតែនឹងចិត្តដូច្នេះអាសង្គមខ្មែរយើងសប្តាហ៍នេះជាសង្គមព្រៃផ្សៃដែលរបស់ខ្មែរក្រហមគេយកមកអនុវត្តតាមឡើងវិញហើយតែប្រជាពលរដ្ឋខ្មែរព្រមរស់នៅរហូតចាំដល់យួនប្រកាសថាជាប្រទេសយួនខាងលិចទៅឬមួយក៏យើងទាំងអស់គ្នាអាចលើកឡើងទប់ទល់ការពីផែនដីប្រទេសយើងបានដែរដូច្នេះខ្ញុំសូមលើកទឹកចិត្តដល់ប្រជាពលរដ្ឋខ្មែរយើងគិតគូរចារកន្លែងនេះឲ្យបានច្បាស់លាស់ម្ដងទៀតបាទវិទ្យុ CMN សូមថ្លែងអំណរគុណដល់លោកវាគ្មិនបណ្ឌិតគុជចាន់លីដែលលោកបានវិភាគទៅលើសន្ទរកថារបស់ទស្សនវិទូជនជាតិអាមេរិកកាំងលោក Vann Woodward សូមអរគុណច្រើនលោកសូមអរគុណសូមជម្រាបលា
ស្រីដៃអូនតាំងឈ្មោះវីរភីចិត្តអូនជ្រួតជ្រាបណានៅចិត្តថ្លៃចិត្តបងចិត្តខ្មៅចិត្តប្របីស្រឡាញ់រូបស្រីតិចជាងជាតិ